ក្រមួនលាបសក់ហ្នឹងគឺប្រើគ្មានកាត់ស្អីទេលាបហើយស្អិតសក់ហើយដាច់ទាំងសក់ទៀតបោះអាតេសលេខ2ហ្នឹងងាកមកមើលក្រមួនគុជខ្មុំលាបសក់របស់ខ្មែរយើងវិញគឺជាផលិតផលខ្មែរ100%ផលិតនៅក្នុងស្រុកមកថ្ងៃនេះក៏ម៉ាក់អូនបានមកដល់សិប្បកម្មផ្ទាល់ទៀតហើយហើយក៏បានតេស្តសាកល្បងប្រើហើយហើយគឺថាល្អខ្លាំងមែ ហើយ ន មួយថ្ងៃបង ទែន អាចធ្វើបានប៉ុន្មានដែរ មួយថ្ងៃខ្ញុំអាចផលិតពី500ទៅ1000ទីប ពី500ទៅ1000ទីប ចាមួយខែយើងអាចបាត់30000ទីប សួរថាមិនឲ្យល្អយ៉ាងម៉េចវត្ថុធាតុដើមសិតតែក្រមួនខ្មុំពិតពិតអញ្ចឹងហើយបើសារធាតុប្រេងដែលប្រើនៅក្នុងឡើងវិញញ៉ាំពីធម្មជាតិ100%មកពេលមកឃើញផ្ទាល់ភ្នែកចេះហាមិនដឹងថានៅក្នុងស្រុកយើងសម្បូរបែបមិនខ្វះទេសិតតែគ្រឿងផ្សំល្អល្អ ingredient ល្អល្អហ្នឹងបន្ទាប់ពីម៉ាក់រៀបចំខ្លួនហើយហើយតែអញ្ចឹងចូលទៅស្ដាប់ប្រសាសន៍របស់អ៊ំស្រីដែលជាម្ចាស់សិប្បកម្មទាំងអស់គ្នា បងខ្ញុំតៃខ្ញុំនៅខាងខេត្តសៀមរាបខ្ញុំខាងផលិតក្រមួនសក់ដំបូងឡើយគឺខ្ញុំចាប់ផ្ដើមគឺនៅពេលដែល COVID ខ្ញុំដំបូងគឺខ្ញុំរកស៊ីវិស័យទេសចរណ៍តែនៅកំឡុងពេល COVID គឺវិស័យទេសចរណ៍យើង down ទៅទាំងអស់អញ្ចឹងកំឡុងពេលហ្នឹងគឺខ្ញុំចាប់ផ្ដើមស្រាវជ្រាវណាមួយខ្ញុំខ្ញុំចូលចិត្តផលិតអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមទៅរៀនមានសាលាបង្រៀនខ្ញុំក៏ទៅរៀនខ្ញុំរៀនអនឡាញខ្លះខ្ញុំរៀននៅសាលាខ្លះអញ្ចឹងទៅយើងក៏ចាប់ផ្ដើមផលិតហើយក៏ធ្វើតេស្តជាមួយនឹងមិត្តភ័ក្តិហើយយើងក៏បញ្ជូនបានទៅបញ្ជូនទៅ lab ខ្លះដែរដើម្បីធ្វើតេស្តផលិតផលរបស់យើង ហើយមួយថ្ងៃបងអាចធ្វើបានប៉ុន្មានដែរ មួយថ្ងៃខ្ញុំអាចផលិតពី500ទៅ1000ទីប ពី500ទៅ1000ទីប ចាមួយខែយើងអាចបាត់30000ទីប សិតតែជាផលិតផលក្នុងស្រុកទាំងអស់អ្នកផលិតក៏ជាខ្មែរ ingredient ទិញនៅក្នុងស្រុក ចាយើងព្យាយាមប្រើផលិតផលក្នុងស្រុកអ្វីដែលមានត្រូវតែជួយគ្រប់គ្រងនេះគឺជាក្រូចសើចដែលយើងយកមកហាលឲ្យក្រៀមដើម្បីរក្សាទុកបានយូរហើយយើងយកក្រូចសើចហ្នឹងមកត្រាំជាមួយនឹងប្រេងដូងហើយនៅពេលដែលយើងត្រាំបានរយៈពេល3អាទិត្យគឺយើងយកយើងសម្រិតកាកចាញ់យើងយកទៅប្រេងទេចម្រាញ់ជាមួយនឹងក្រមួនឃ្មុំក្រូចសើចគឺមានគុណប្រយោជន៍ទៅដល់សក់គឺជួយការពារទៅដល់បាក់តេរីហើយនិងមេរោគផ្សិតការពារពីពន្លឺព្រះអាទិត្យហើយតកតទៅនឹងប្រេងដូងគឺវាជួយទៅដល់សក់រលោងចាញ់ចាំងហើយនិងសរសៃសក់រឹងមាំចានេះគឺជាក្រមួនឃ្មុំក្រមួនឃ្មុំនេះយើងយកពីការដ្ឋានដែលនៅក្នុងស្រុកខ្មែរហើយយើងប្រមូលទិញមកហើយក្រមួនឃ្មុំនេះគឺជួយទៅដល់សក់ទី1គឺងាយស្រួលដល់ការយើងលេងស្ទាយសក់ដោយយើងមិនចាំបាច់ប្រើជាមួយនឹងសារធាតុគីមីខ្លាំងហើយទី2គឺវាជួយការពារទៅដល់សរសៃសក់វាជួយស្រោបសរសៃសក់យើងដែលមានប៉ះពាល់ជាមួយនឹងបរិស្ថានដែលគាត់មានផ្សែងពុលឬក៏ជាមួយនឹងពន្លឺព្រះអាទិត្យហើយវាធ្វើឲ្យសក់ចាញ់ចាំងរលោង ហើយអ៊ំស្រីដែលជាម្ចាស់សិប្បកម្មមួយកន្លែងនេះគឺមិនមានការលាក់លៀមអីទេគឺបង្ហាញច្បាស់ច្បាស់តែម្ដងធ្វើភ្លាមភ្លាមឲ្យមើលភ្លាមភ្លាមជាផលិតផលភ្លាមភ្លាមនេះគេហៅថាមានសុទ្ធមិនខ្លាចភ្លើងណាអីគេថាផ្សំចេញពីធម្មជាតិ100%ពិតពិតមែនគេយ៉ាងក៏វាឲ្យរលាយសັບចូលគ្នាទៅតាមកម្ដៅដែលស្តង់ដារគ្មានពីណាគេមកជួយយើងក្រៅពីយើងជួយខ្លួនឯងទេបងភូមិតាកុំភ្លេចជួយ share ម្នាក់មួយផងណាបងភូមិតាដើម្បីឲ្យបងភូមិតាផ្សេងទៀតបានឃើញនិងបានស្គាល់អំពីក្រមួនលាបសក់ដែលជាផលិតផលរបស់កូនខ្មែរយើងបោះចាយអស់ហើយអារបស់ថៃរបស់សៀមហ្នឹងស្អិតសក់ក៏ស្អិតដាច់សក់ក៏ដាច់មិនដូចរបស់ខ្មែរយើងណាលាបទៅសក់ឡើងរៀបហើយឡើងអាឡងឡើងភ្លឺហើយពេលសិតធានាថាមិនមានដាច់ទេហើយក៏មិនស្អិតដូចរបស់វាដែរឥឡូវនេះដែរគឺកូនខ្មែរយើងធ្វើបានម្នាក់ទៀតហើយអញ្ចឹងមានតែសុំឲ្យបងភូមិតាជួយគាំទ្រទេព្រោះថាផលិតផលមួយនេះគឺល្អពិតពិតហើយអូនសុំនិយាយមួយទៀតរឿងតម្លៃបងភូមិតាគឺយើងមិនអាច compare គ្នាបានទេហើយផលទី1គឺវត្ថុធាតុដើមសុទ្ធតែសុទ្ធសុទ្ធនឹងធម្មជាតិពិតមិនមានការប្រើប្រាស់ម្សៅឬសារធាតុគីមីទេអញ្ចឹងអាកន្លែងហ្នឹងណាគឺខុសគ្នាបាត់ទៅហើយទី2គឺលើចំនួនការផលិតដោយសារយើងផលិតនឹងបានចំនួនតិចបើសិនជាធ្វើទៅលក់ដាច់ច្រើនការគ្រប់គ្រងក៏ច្រើនអញ្ចឹងគឺការផលិតហ្នឹងកាន់តែកើនឡើងពេលដែលកើនឡើងទៅគឺតម្លៃវាក៏ចុះតាមនឹងដែរហើយទី3ពាក្យថាសិប្បកម្មគឺធ្វើដីដី90%ហើយមកពមីតាហើយគឺអូនសុំធានាទៅលើគុណភាពនិងអនាម័យហើយនិងសុវត្ថិភាពទៅដល់អ្នកប្រើប្រាស់ហើយកន្លែងនឹងដែរគឺធ្វើឲ្យតម្លៃហ្នឹងរៀងខុសគ្នាបន្តិចដែរអញ្ចឹងគឺអូននៅតែសុំឲ្យមកពមីតាកូនថយកាន់តែខ្លាំងទៅគឺតម្លៃវានឹងធ្លាក់ចុះមានក្រមួននេះដាក់ផ្ទះម្នាក់មួយទៅមកពមីតាគឺលាហើយសក់បាត់គឺសក់យើងហ្នឹងមានរបៀបរៀបរយស្អាតស្បាតមកគឺថាវាអត់មានឆ្លុះគ្នាលើក្បាលយើងទៀតទេហើយមកមកអាចរកទិញផលិតផលក្រមួនគុជខ្មុំ Egg Beauty នេះបានបើមកអាចរកទិញបាននៅលើ page ផ្លូវការរបស់ Egg Beauty ឬលេខទូរស័ព្ទនៅខាងលើនេះបានបងបងអរគុណច្រើនជម្រាបលាបងភូមិតាទាំងអស់គ្នា។